គឺទេវតាខ្មែរ versus ទេវតាយួនបើន័យថាទេវតាខ្មែរវាខុសពីទេវតាយួនប៉ុន្តែសូមអភ័យទោសខ្ញុំទៅសេនៅធានបតហ្នឹងខ្ញុំដាក់ថាទេវតាខ្មែរខុសពីទេវតាវៀតណាមខ្ញុំមិនហ៊ានទៅសេអសរយួនដោយសារខ្លាចគេរីផតខ្លាចពួកអ្នកMMO នឹងវារីផតថាយើងទៅសេពាក្យរើសអើងអីចឹងទៅវាប្លុក Facebook យើងវា streak Facebook យើងអញ្ចឹងបាទខ្ញុំដាក់ថាទេវតាខ្មែរ versus ទេវតាវៀតណាមតាមពិតបើយើងនិយាយភាសានិយាយបានគឺទេវតាខ្មែរ versus ទេវតាយួនបាទព្រោះយួននេះដោយសារតែយួននេះហើយដែលធ្វើឲ្យទឹកដីខ្មែរយើងលាយលុតធ្វើឲ្យខ្មែរយើងរងទុក្ខវេទនាខ្លោចផ្សាដែលធ្វើឲ្យខ្មែរយើងឈានចូលដល់របបបល័យពូជសាសន៍ដែលធ្វើឲ្យខ្មែរយើងរងទុក្ខវេទនាអន្តរាយជាច្រើនសតវត្សជាច្រើនទសវត្សមកហើយគឺដោយសារតែពូជចោលយួននេះហើយហើយឃើញថាមានបងប្អូនចូលរបបអាចនិយាយគ្នាបានហើយអញ្ចឹងជាបឋមសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈត្រកូលណាម្ចាស់ក្សត្រីព្រះម្ចាស់ព្រះនាងសម្ដេចអាយដមលោកជំទាវលោកស្រីនិងអ្នកនាងកញ្ញាជាទីស្រឡាញ់ដោយស្មោះអស់ពីដួងចិត្តខ្ញុំប្រកាសណាខ្ញុំហេងសង្គ្រាមបានបិលមកជួបបងប្អូនសាជាថ្មីម្ដងទៀតតាមរយៈគេហទំព័រហេងសង្គ្រាមកវីសម្ដីផ្អែមបាទជំរាបសួរបងអង្គរសន្តិភាពជំរាបសួរបងប្អូនកឹមច័ន្ទរតនាជំរាបសួរប្រាឌីបងប្រាឌីឈិនសាមួយបងប្អូនមុននឹងចូលប្រធានបទជំរាបសួរបងប្អូនទាំងអស់គ្នាហើយសូមអរគុណបើកឡានមិនបានអានបងឈ្មោះបងប្អូនទាំងអស់គ្នាទេចាំឈប់ឡានចាំអានឬក៏អខមមិនដោយសារពេលវេលាវាមមាញឹករវល់ច្រើនដល់ហើយឆ្លៀតត្រូវតែបើកឡានបដើនិយាយបដើបាទបាទហើយជាបឋមគឺសួស្ដីឆ្នាំថ្មីបងប្អូនទាំងអស់គ្នាចឹងដោយសារនេះជាឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរសង្ក្រាន្តខ្មែរចឹងបានជាខ្ញុំលើកយកប្រធានបទដែលតាក់ទងនឹងបញ្ហាចូលឆ្នាំខ្មែរចឹងបានជាមានប្រធានបទដែលមានចំណងជើងថាទេវតាខ្មែរ versus ទេវតាយួនតើទេវតាខ្មែរវាខុសទេនឹងទេវតាយួនយ៉ាងម៉េចបាទទេវតាខ្មែរធម្មតាទេវតាយើងមានរូបឆោមល្អជាស្ត្រីមិនហៅថារូបដូចទេវតាគឺរូបស្អាតហើយទេវតាខ្មែរយើងមានរហូតទៅដល់7ទេពធីតា7ទេពធីតានឹងតំណាងឲ្យទេពធីតាមួយរូបមួយអង្គគឺតំណាងឲ្យមួយថ្ងៃគឺយើងចាប់ដើម7ថ្ងៃមួយអាទិត្យគឺពីថ្ងៃអាទិត្យទេពធីតាទី1ទេពធីតាទី2រៀងរាល់ឆ្នាំគឺចុះទេពធីតាចុះមកតាមដែលថ្ងៃចឹងរាប់ពីថ្ងៃអាទិត្យទេពធីតាទី1សម្រាប់ឆ្នាំនេះឆ្នាំរោងឆស័កពុទ្ធសករាជ2568នេះគឺតម្រូវដល់ទៅដល់ទេវតាទី7ដែលមានប្រនាមថាទេពធីតាមហោចារ្យទេវី
តរាទេវីមហោតរាទេវីគឺជាទេវតាគឺជាបុត្រីទី7នៃមហាកបិលកបិលមហាព្រំបាទមហោតរាទេវីដែលមកចំនួនទេពធីតាទី6ឈ្មោះកេមេរាទេវីទេវតាទី6ឈ្មោះកេមេរាទេវីទេវីបាទអញ្ចឹងចូលឆ្នាំថ្មីនេះឆ្នាំរោងពុទ្ធសករាជ568ត្រូវនឹងគ្រិស្តសករាជ2024ឲ្យទេវតាឆ្នាំថ្មីនេះនឹងយាងចុះមកនៅរាត្រីថ្ងៃសៅរ៍ម៉ោង22:24បានន័យថាម៉ោង10:24យប់ចឹងសូមបងប្អូនជ្រាបជាព័ត៌មានហើយចាំទទួលទេវតាស្រីគឺមហោតរាទេវីមហោតរាទេវីដែលជាបុត្រីទី7នៃកបិលមហាព្រំចឹងកបិលមហាព្រំមានបុត្រីទេពធីតាចំនួន7គឺតំណាងមួយថ្ងៃមានទេពធីតាម្នាក់គឺតាំងពីថ្ងៃអាទិត្យទី1រហូតដល់ថ្ងៃទី7ហើយទេពធីតាមរុខមរុខនឹងតំណាងពណ៌ខុសៗគ្នាទៀតហើយទេពធីតាឆ្នាំនេះគឺប្រនាងនឹងយាងចុះមកឲ្យពរសពសាធុការជោគជ័យសិរីសួស្តីសុភមង្គលនឹងដោយមានយានជំនិះជិះសត្វកងោកបាទមានទេវតាឆ្នាំខ្លះជិះគោខ្លះជិះខ្លាចាស់លីជិះឆ្កែបើតែឆ្នាំនេះជិះកងោកបាទសួស្តីបងបណ្ណាជាបងបណ្ឋាពីសួរអញ្ចឹងប្រធានបទថ្ងៃនេះខ្ញុំនិយាយពីភាពខុសគ្នារវាងទេវតាខ្មែរនិងទេវតាយួនតើទេវតាខ្មែរខុសពីទេវតាយួនយ៉ាងម៉េចខុសចំណុចទី1គឺទេវតាខ្មែរជារៀងរាល់ឆ្នាំតែងតែដូរវេនគ្នារហូតគឺទេពធីតាមួយអង្គនឹងដូររហូតគឺថាដាច់ឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីដឹងតែមានទេពធីតាថ្មីមកទទួលតួនាទីដើម្បីមើលថែរក្សាចក្រវាលយើងនេះដើម្បីប្រោះព្រំដើម្បីផ្ដល់ពរជ័យសិរីសួស្តីសុភមង្គលដល់វិបុលសុខដល់មនុស្សលោកទាំងឡាយហ្នឹងគឺជារៀងរាល់ឆ្នាំតែងតែដូរហើយតែផ្ទុយទៅវិញទេវតាយួនឬក៏ទេវតាស្រីលើកជើងឬក៏បងប្អូនដែរគឺគណៈបកសេប៉េប៉េហ្នឹង CPP បារាំងហៅសេប៉េប៉េអង់គ្លេសហៅ CPP ឬក៏ទេវតាយួនហ្នឹងគឺអត់ដែរផ្លាស់ប្ដូរទេគឺនៅហ្នឹងជាង40ឆ្នាំហើយឃើញតែមុខអត់ដែរអត់ដែរហ្នឹងហើយទេវតាទេពធីតាខ្មែរយើងគឺមានរូបឆោមលោមពណ៌ល្អស្រស់បំប្រងគឺស្អាតមែនតែនមិនគេហៅថាស្អាតដូចទេវតាហ្នឹងគឺប្រនាងទេពធីតាមហាតរាទេវីហ្នឹងគឺរូបឆោមលោមពណ៌ស្រស់ស្អាតហើយនឹងមាននេត្រាដ៏ស្អាតនេត្រាខ្មៅរលោងចិញ្ចើមស្អាតតែទេវតាយួនរបស់យើងគឺហ៊ុនសែនមានភ្នែកតែមួយទេហើយមានរូបឆោមលោមពណ៌អាក្រក់រូបអាក្រក់សម្ដីអាក្រក់និងចិត្តអាក្រក់ហ្នឹងទេវតារបស់យួនហើយមានអីទៀតទេពធីតាដែលចុះមកកូនកបិលមកព្រំនេះចុះមកហ្នឹងដើម្បីអីដើម្បីធ្វើបុណ្យធ្វើអំពើល្អរីឯទេវតាយួនវិញអត់មាន7រូបដូចទេវតាខ្មែរយើងទេគឺមានតកូលហ៊ុនតែម្ដងតកូលហ៊ុនហ្នឹងគឺជាសមាជិកទេវតាយួនរបស់សមាជិកទេវតាយួនជាទេវតា CPP ហ្នឹងខ្មែរយើងមានទេវតា7រូបដែលចុះមកដូរគ្នារាល់រៀងរាល់ឆ្នាំហ្នឹងដូររហូតគឺទៀងទាត់ណាស់គឺជារៀងរាល់ឆ្នាំតែងតែដូរទេវតាប៉ុន្តែទេវតាយើងមានមាតកោលហ៊ុនហ្នឹងបងគឺមិនដូរតាណាគឺដឹងតែតកោហ៊ុនហ្នឹង
ទៅកាន់អំណាចជាង30-40ឆ្នាំហ្នឹងបាទសួស្តីអាយដាមចននេះហើយអ្វីដែលខុសគ្នាគឺទេវតាខ្មែរយើងគឺតំណាងឲ្យសភាវៈល្អសភាវៈអ្នកធ្វើបុណ្យអ្នកធ្វើទានអ្នកមានភាពសាមគ្គីភាពមានអ្នកដែលចុះមកផ្ដល់សេចក្តីសុខជូនដល់ជានរាដល់ជាពលរដ្ឋខ្មែរយើងតែយ៉ាងណាមិញទេវតាយួនគឺតំណាងឲ្យសភាវៈអាក្រក់អាក្រក់ហ្នឹងអាក្រក់ទាំងរូបទាំងរាងទាំងកាយទាំងចិត្តទាំងគំនិតហើយនឹងទាំងបេះដូងទៀតទេវតាយើងទេវតាខ្មែរយើងដែលជាបុត្រីរបស់កបិលមហាព្រហ្មហ្នឹងមានបេះដូងជាអ្នកកាន់សិលមានជាបេះដូងជាអ្នកល្អបរិសុទ្ធហើយទេវតាយួនយើងនេះទេវតាតកូលហ៊ុននេះគឺមានបេះដូងជាចៅអាហ្នឹងវាខុសគ្នាអញ្ចឹងបងប្អូនហើយទេវតាយើងចូលចិត្តធ្វើបុណ្យធ្វើទានរីឯទេវតាយួនហ៊ុនសែននេះតកូលហ៊ុននេះចូលចិត្តធ្វើបាបចូលចិត្តចាប់ដាក់គុកចូលចិត្តប្រព្រឹត្តអំពើចោរកម្មចូលចិត្តប្រព្រឹត្តអំពើបាបកម្មទាំងឡាយខូខើព្រៃផ្សៃវាយចាប់ចងហើយនឹងចាប់ពលរដ្ឋអាកុកហើយចំណុចមួយទៀតដែលយើងគួរឲ្យចាប់អារម្មណ៍នេះគឺទេវតាខ្មែរយើងចុះមកនឹងដើម្បីអីដើម្បីដល់សេរីសួស្តីសុភមង្គលវិបុលសុខដល់បងប្អូនខ្មែរយើងតែទេវតាតកូលហ៊ុននេះជាពិសេសហ៊ុនម៉ាណែតនេះគឺផ្ដាល់អីមិនមែនផ្ដាល់សេរីសួស្តីទេគឺផ្ដាល់គ្រូជោគជ័យវាខុសគ្នាអញ្ចឹងបងប្អូនទេវតាខ្មែរយើងចុះមកពីឋានលើចុះមកពីលើមេឃមកដល់សេរីសួស្តីសុភមង្គលវិបុលសុខជូនដល់ប្រជារាស្ត្រខ្មែរយើងតែទេវតាតកោហ៊ុនមកផ្ដាល់គ្រូជោគជ័យឲ្យបោកប្រជាពលរដ្ឋយើងឲ្យធ្វើបាបប្រជាពលរដ្ឋយើងឲ្យធ្វើឲ្យប្រជាពលរដ្ឋយើងរងទុក្ខវេទនាអញ្ចឹងអាផ្ដាល់សេរីសួស្តីនិងផ្ដាល់គ្រូជោគជ័យគឺខុសគ្នាណាបងប្អូនផ្ដាល់សេរីសួស្តីសុភមង្គលគឺជារឿងល្អជារឿងគឺជាអំពើបុណ្យគឺធ្វើឲ្យបងប្អូនខ្មែរយើងមានសុភមង្គលតែដល់ទេវតាតកូលហ៊ុននេះផ្ដាល់គ្រូជោគជ័យឲ្យដើរបោកប្រជាពលរដ្ឋខ្មែរយើងឲ្យប្រជាពលរដ្ឋខ្មែរយើងរស់រងទុកវេទនាខ្លោចផ្សាបាទហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍បាទជំរាបការជំរាបសួរបងសួរសាជំរាបសួរអោចំណុចមួយទៀតដែលទេវតាខ្មែរយើងដែលជាបុត្រីទាំង7របស់កបិលមហាព្រហ្មហ្នឹងគឺបេសកកម្មពិសេសរបស់ទេពធីតាទាំង7ហ្នឹងចុះមករៀងរាល់ឆ្នាំហ្នឹងគឺដើម្បីអីគឺដើម្បីផ្ដល់នៅសេចក្តីសុខដើម្បីផ្ដល់នៅព្រហ្មវិហារធម៌ព្រហ្មវិហារធម៌បងប្អូនដឹងហើយព្រហ្មវិហារធម៌បានន័យព្រហ្មបានន័យថា4ដូចព្រហ្មមក4បួនហ្នឹងមានអីខ្លះព្រហ្មវិហារធម៌ហ្នឹងគឺមានមេត្តាករុណាមានមុទិតាមានឧបេក្ខាហើយមេត្តាហ្នឹងមានន័យថាម៉េចបងប្អូនមេត្តាបានន័យថាសេចក្តីស្រឡាញ់បានន័យថាទេពធីតាចុះមកនឹងផ្ដល់នៅសេចក្តីស្រឡាញ់ឲ្យបងប្អូនជាពលរដ្ឋដល់សេចក្តីស្រឡាញ់ឲ្យប្រជានរាស្ត្រហើយករុណាហ្នឹងបានន័យថាផ្ដល់ការអាណិតសូរដល់អ្នកដតីដល់ការអាណិតសូរដល់ប្រជារាស្ត្រទូទៅអត់មានទៅធ្វើបាបទៅអីទេហើយមុទិតាហ្នឹងបានន័យថាម៉េចមុទិតាហ្នឹងបានន័យថាផ្ដល់សេចក្តីត្រេកអរសប្បាយរីករាយចំពោះអ្នកដតីឃើញអ្នកដតីជោគជ័យយើងសប្បាយយើងជួយអរឃើញជំទាវការមានប្តីយើងក្រុមការងារគេហតពលវិរភិតសំនឹងស៊ីជួយជប់លៀងជួយចងដៃជួយអបអសាតោឃើញរតនាមានអីកក៏ក្រុមការងារយើងសប្បាយចិត្តអាហ្នឹងគេហៅថាមុទិតាគឺ
អបអសាទរសប្បាយរីករាយចំពោះសេចក្តីសុខអ្នកដតីចំពោះជោគជ័យរបស់អ្នកដតីវាខុសពីគណៈបក CPP វាខុសវាពីទេវតាយួនទេវតាយួនឃើញយើងជោគជ័យឃើញប្រជាពលរដ្ឋជោគជ័យឃើញអ្នកណាមានលុយទៅប្លន់អ្នកហ្នឹងទៅបោកអ្នកហ្នឹងវាខុសពីគ្រូជោគជ័យណាទេវតាយួនគេផ្ដាល់គ្រូជោគជ័យឃើញអ្នកណាជោគជ័យឃើញអ្នកណាមានលុយឃើញអ្នកណាស្រួលស៊ីទៅបោកអ្នកហ្នឹងណាអាហ្នឹងមុទេតាមុទេតារបស់ទេវតាយួនហើយមេត្តាទេវតាយួនមានមេត្តាទេអត់ទេមានសេចក្តីស្រឡាញ់ទេអត់ទេបើមានសេចក្តីស្រឡាញ់មិនក៏យើងគិតតែប៉ុណ្ណេះបើទេវតាយួនមានសេចក្តីស្រឡាញ់មិនក៏ចូលឆ្នាំចូលខែអីចាប់សូម្បីតែចូលឆ្នាំចូលខែចាប់បងប្អូនជាពលរដ្ឋស្លូតត្រង់ដាក់គុកណាអត់មានមេត្តាទេករណាមានការអាណិតអាសូរអត់ទេឃើញអ្នកក្រជន់ថែមឃើញអ្នកល្ងង់ប្រើគ្រូគ្រូជោគជ័យឲ្យបោកថែមណាអត់មានករណាហើយឧបេក្ខាឧបេក្ខាបានន័យថាម៉េចឧបេក្ខាបានន័យថាផ្លូវកណ្ដាលផ្លូវកណ្ដាលហ្នឹងបានន័យថាផ្លូវមិនលំអៀងផ្លូវយុត្តិធម៌ផ្លូវល្អណាតាមព្រមវិហារធរអឧបេក្ខាហ្នឹងបានន័យថាផ្លូវល្អផ្លូវកណ្ដាលផ្លូវមិនលំអៀងផ្លូវល្អផ្លូវយុត្តិធម៌ចុះទេវតាយួនមានឧបេក្ខាហ្នឹងទេអត់ទេអត់ទេវតាយួនអត់មានឧបេក្ខាហ្នឹងទេអត់មានផ្លូវកណ្ដាលទេមានតែផ្លូវលំអៀងមានតែផ្លូវបែកឆ្វេងមានតែផ្លូវជ្រុលនិយមមានតែផ្លូវអយុត្តិធម៌ចឹងទេវតាជួន CPP ទេវតាតកុលហ៊ុននេះអត់មានព្រមវិធាធម៌ទេអត់មានមេត្តាអត់មានករណាអត់មានមុទេតាអត់មានឧបេក្ខានឹងទាំងអស់ណាបងប្អូនចឹងអាហ្នឹងហើយដែលភាពខុសគ្នារវាងទេវតាខ្មែរហើយទេវតាជួនទេវតាខ្មែរគឺខ្មែរមានបុត្រីទាំង7អង្គតែជាបុត្រីរបស់កបិលមហាព្រហ្មទេវតាយួនគឺមានត្រកោហ៊ុនជាអ្នកកាន់កាប់ជាអ្នកស្នងរាជជាអ្នកធ្វើបាបជាពរដ្ឋទេវតាខ្មែរជាអ្នកធ្វើបុណ្យធ្វើអំពើល្អជាសភាវៈល្អទេវតាយួនត្រកោហ៊ុនជាអ្នកធ្វើបាបជាសភាវៈអាក្រក់អាក្រក់ទាំងចិត្តអាក្រក់ទាំងកាយអាក្រក់ទាំងបេះដូងអាក្រក់ទាំងរូបអាក្រក់ទាំងគេហៅថាមានបេះដូងជាចោលបាទនឹងខុសគ្នាត្រង់ហ្នឹងហើយដូចជាទេវតាខ្មែរយើងមានអនិច្ចាអនិច្ចអសោសន្តោសបណៃហើយលើកតម្កើងសាមគ្គីភាពលើកតម្កើងសាសនាពុទ្ធសាសនាប្របីនេះខ្មែរទំនៀមទម្លាប់ទេវតាយួនទេវតាតកុលហ៊ុនគឺអត់មានបានលើកតម្កើងសាសនាទេមានតែជន់ឈ្លីប្រពុតសាសនាមានតែចាប់ប្រសងទៅសឹកមានតែចាប់ប្រសងយកទៅដាក់គុកមានតែនិរទេសប្រសងឲ្យចេញឆ្ងាយដោយជាព្រះអង្គលួនសបាតព្រះអង្គពុតបន្តឹងព្រះអង្គតូចព្រះអង្គធំព្រះថេរានុថេរៈជាច្រើនព្រះអង្គប៊ូបឺតគឺរងគ្រោះដោយសារទេវតាតកោហ៊ុនអានឹងវាខុសគ្នាត្រង់ហ្នឹងអញ្ចឹងតែអ្វីដែលខ្ញុំចង់សង្កត់ធ្ងន់នោះគឺទេវតាខ្មែរយើងទេពធីតាទាំង7អង្គរបស់បុត្រីរបស់កបិលមហាព្រហ្មហ្នឹងគឺអ្វីដែលសំខាន់ជាងគេហ្នឹងគឺផ្ដល់ព្រមមហាធម៌ដូចខ្ញុំនិយាយអញ្ចឹងផ្ដល់មេត្តាករុណាមុទិតាឧបេក្ខានឹងទាំង4នឹងសេចក្តីស្រឡាញ់សេចក្តីអាណិតសេចក្តីមេត្តាសេចក្តីត្រេកអរហើយនឹងភាពត្រឹមត្រូវមិនលំអៀងផ្ដល់យុត្តិធម៌ឲ្យប្រជានរាស្ត្រនឹងអានឹងហើយដែលជាស្នូលនៃបេសកកម្មពិសេសរបស់ទេពធីតាទាំង7រូបដែលចុះមកបដូរវេនរាល់ឆ្នាំនឹង
តែយ៉ាងណាមិញទេវតាអក្រក់ទេវតាតកោហ៊ុនទេវតាសេប៉េប៉េទេវតាយួនហ្នឹងគឺអត់មានព្រហ្មវិហារធម៌ធម៌ទាំង4ហ្នឹងទេគឺមានដែរមានមេត្រា3មេត្រាដែលទេវតាតកោហ៊ុននឹងប្រើគឺមេត្រា494 495និងមេត្រា453ឲ្យតាមានការចាប់ចងមកជំនឿសួរលោកប្រធាននៅឡងបិចបងវាសនាគឺទេវតាយួនទេវតាតកោហ៊ុននេះគេប្រើគេអត់មានព្រមមហាធរទេគេប្រើតែមេត្រា3ទេកាលណាគេឬតាមមេត្រា3នេះគឺប្រជាពលរដ្ឋយើងគឺបាត់ជើងសព្រៀតគឺរកផ្លូវរត់ទៅហើយឬក៏ត្រៀមជាប់គុកទៅហើយឬក៏ត្រៀមបែកក្បាលទៅហើយឬក៏ត្រៀមរត់ចោលស្រុកទៅហើយទៅឲ្យតែលើមេត្រា3ហ្នឹងគឺ494 495និង453គឺបានន័យថាប្រជាពលរដ្ឋស្លូតត្រង់អ្នកស្នេហាជាតិអ្នកជាតិនិយមអ្នកបរិស្ថាននិយមអ្នកប្រជាធិបតេយ្យនិយមគឺឲ្យតែលើថា3មេត្រាហ្នឹងគឺរតាផ្លូវរត់ឬក៏ភ្នែកនៅកញ្ចឹងកោឲ្យទៅគឺបានន័យថាបងប្អូនប្រជាពលរដ្ឋអ្នកស្រោត្រង់យើងគឺខុសមេត្រា3ហ្នឹងគឺចាក់ចុចញុះញង់បង្កភាពវឹកវរធ្ងន់ធ្ងរដល់សង្គមនិងរួមកំណត់ក្បត់មានតែប៉ុណ្្នឹងឯងអ្នកស្នេហាជាតិបងប្អូនប្រជាពលរដ្ឋខ្មែរយើងអ្នកស្លូតត្រង់ហើយនឹងអ្នកទទួលរងអំពើអយុត្តិធម៌ដោយសារការរំលោភការប្លន់ដីការរំលោភអីទាំងឡាយរបស់អាជ្ញាធររបស់ទេវតាតកូលហ៊ុននឹងគឺរងអំពើអយុត្តិធម៌ហើយទៅទាមទារទៅតវ៉ាគ្រាន់តែប្រើសិទ្ធិខ្លួនឯងនឹងគឺខុសហើយខុសអា3មេត្រានឹងបងប្អូនត្រូវចាំកុំឲ្យភ្លេច494 495និង443ចាក់ចុចញុយញងបង្កភាពវឹកវរធ្ងន់ធ្ងរដល់សង្គមនិងរួមកំណត់ក្បត់ខ្ញុំឡើងចាំមាត់ឲ្យខ្ញុំមិនមែនច្បាប់ទេប៉ុន្តែវាតដែលពេកចោតបងប្អូនយើងអ្នកស្លូតត្រង់ចោតប្រសងចោតប្រសក់ចោតបុព្វចិត្តពុទ្ធបរិស័ទអ្នកស្នេហាជាតិវរៈបរោះវរៈនារីអ្នកស្នេហាបរិស្ថានទាំងឡាយគឺទាំងអស់ខុសតែ3មេត្រាហ្នឹងអញ្ចឹងបានន័យថាទេវតាតកោហ៊ុនហ្នឹងគឺអនុវត្តអត់អនុវត្តព្រមវិហារធម៌ទេគឺអនុវត្តតែ3មេត្រាហ្នឹងអត់ដែលខុសអីប្រជាពលរដ្ឋពួកអត់មានខុសអីមែនរត់ដឹកអត់ឃើញមានតែអាហ្នឹងទៅគ្រាន់តែលក់លាហាលក់ចេជៀនតាមផ្ដោចាក់ចុចយោយងបកភាពបឹកវើគាត់ទៅលើកផ្លាក់លើកញាត់សុំសម្ដេចជួយផងបកភាពវឹកវររួមកំណត់ក្បត់គាត់ទៅនិយាយថាបងប្អូនស្រឡាញ់ជាតិថាបតៃទៅរួមរំសាមគ្គីទៅចាក់ចុចយោយងរួមកំណត់ក្បត់អញ្ចឹងដឹងហើយជាស្នូលជាខោជាស្នូលនៃការអនុវត្តរបស់ទេវតាតកោហ៊ុននឹងតា3មេត្រាហ្នឹងឲ្យតាគេចាប់ផ្ដើមសោត3មេត្រាហ្នឹងឲ្យបងប្អូនចាប់ផ្ដើមចាំរត់ចាំគិតចាំត្រៀមខ្លួនពាក់អាវពណ៌ទឹកក្រូចត្រៀមខ្លួនជាប់គុកត្រៀមខ្លួនលាប្រពន្ធលាកូនទៅជាប់គុកឲ្យគឺមេត្រាគេ3ហ្នឹង